ព័ត៌មានរបស់យើងថ្មីមួយទៀតគឺស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញពង្រឹងកម្លាំងនគរបាលបាទអន្តរបាទអន្តរគមពិសេសបាទ652នាក់ដើម្បីត្រៀមប្រតិបត្តិការដោះស្រាយសភាពការទូទៅអយុធំឧត្តមស្នេហ៍សតេនអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញកាលពីព្រឹកថ្ងៃទី22ខែកក្កដាឆ្នាំ2020បានអញ្ជើញត្រួតពិនិត្យកម្លាំងនគរបាលអន្តរគមពិសេសនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញសរុបចំនួន652នាក់ដើម្បីពង្រឹងសមត្ថភាពគុណភាពចេញដោះស្រាយសភាពការទូទៅនិងទទួលបាត់បញ្ជាត្រៀមចេញពង្រឹងសន្តិសុខស្នាប់ធ្នាប់សវត្ថិភាពស្ថិរភាពសង្គមនិងការទទួលសម្លៀកបំពាក់ឧបករណ៍សម្ភារៈជាច្រើនជាមធ្យោបាយប្រើប្រាស់នៅក្នុងប្រតិបត្តិការការងារដូចជាយុទ្ធនាការប្រឆាំងគ្រឿងញៀនយុទ្ធនាការអនុវត្តនៃការរឹតបន្តឹងច្បាប់ចរាចរណ៍ផ្លូវគោកដើម្បីកាត់បន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍យុទ្ធនាការចេញប្រតិបត្តិការបង្ការទប់ស្កាត់បង្ក្រាបអំពើលួចឆក់ប្លន់និងការចូលរួមបង្ការទប់ស្កាត់ជំងឺឆ្លង COVID-19 ជាពិសេសទប់ស្កាត់ចំពោះក្លឹបកំសាន្តនិងខារ៉ាអូខេដែលនៅបើកលួចលាក់មិនអនុវត្តបាទតាមវិធានរបស់ក្រសួងសុខាភិបាលនិងសេចក្តីណែនាំរបស់សាលារាជធានីភ្នំពេញដែលហានិភ័យឆ្លងរាលដាលនៃជំងឺ COVID-19 ឯកឧត្តមរំស្នេហ៍សុធេតបានថ្លែងជំរុញឲ្យកម្លាំងនគរបាលអន្តរគមពិសេសនៅតាមអធិការដ្ឋាននគរបាលខណ្ឌទាំង14នឹងនៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញត្រូវពង្រឹងវិន័យនគរបាលជាតិឲ្យបានម៉ឺងម៉ាត់ប្រចាំការនៅកន្លែងធ្វើការឲ្យបានជាប់ជាប្រចាំដើម្បីចេញប្រតិបត្តិការដោះស្រាយទាន់សភាពការទូទៅនិងការជួយសង្គ្រោះប្រជាពលរដ្ឋនៅពេលដែលជួបឧបទ្ទវហេតុណាមួយកើតឡើងឧត្តមសេនីយ៍សុធេតក៏បានណែនាំឲ្យមានអាកប្បកិរិយាទន់ភ្លន់ជាមួយនឹងប្រជាពលរដ្ឋនិងសមាជិកដែលសហការជាពិសេសត្រូវជៀសវាងមិនត្រូវជាប់ពាក់ព័ន្ធជាមួយនឹងបទល្មើសខុសច្បាប់នោះទេអនុវត្តទូនីតិភារកិច្ចគោរពច្បាប់និងបទបញ្ជាថ្នាក់លើនឹងចូលរួមគ្រប់ច្បាប់ចរាចរណ៍ធ្វើជាគំរូល្អសម្រាប់ប្រជាពលរដ្ឋឧត្តមសេនីយ៍សុធេតបានវិនិច្ឆ័យខ្ពស់ចំពោះកម្លាំងនគរបាលរាជធានីភ្នំពេញដែលបានបំពេញភារកិច្ចការពារថែរក្សាសន្តិសុខសម្រាប់ធ្នាប់សាធារណៈមានដឹកធានាបាននូវសុវត្ថិភាពស្ថិរភាពល្អជាពិសេសបានកិតខំអនុវត្តការបង្ការទប់ស្កាត់នៅបាត់ល្មើសធ្វើឲ្យបាត់ល្មើសទូទៅមានការថយចុះឯឧត្តមក៏បានណែនាំឲ្យកម្លាំងនគរបាលរាជធានីភ្នំពេញបន្តរួមបង្ការទប់ស្កាត់ជំងឺឆ្លង COVID-19 ពង្រឹងសាមគ្គីភាពផ្ទៃក្នុងឲ្យបានរឹងមាំរំលឹកនិងត្រួតពិនិត្យទប់ស្កាត់ឡើងវិញលើរថយន្តធុនធំដែលធ្វើដំណើរចូលក្នុងរាជធានីភ្នំពេញមុនម៉ោង9យប់ជំរុញបន្តចេញដោះស្រាយនៅសណ្ដាប់ធ្នាប់សាធារណៈនៅតាមដងផ្លូវនានាក្នុងរាជធានីភ្នំពេញនិងចុះសាកសួរសុខទុក្ខបម្រើបាទគឺមន្ត្រីដែលមានជំងឺនិងជួបគ្រោះថ្នាក់ផ្សេងៗ